សូមស្វាគមន៍មកកាន់សាលាជំនាញវិទ្យាករនិងបកប្រែដែលមានបរិញ្ញាបត្រវិទ្យាករគ្រប់កម្រិតបកប្រែសំណេរបកប្រែទាល់មាត់ទូទៅគ្រប់កម្រិតទាំងអស់អ្នកនរគ្នាកុំភ្លេចចុចពាក្យ Subscribe និងសញ្ញាកណ្ដឹងដើម្បីបានវីដេអូទាក់ទងនឹងការបរៀនរបស់ខ្ញុំរាល់ថ្ងៃណាអូខេថ្ងៃនេះខ្ញុំបរៀនបន្តនៅសន្ទនាកម្រិតដំបូងហើយយើងចូលមេរៀនទី10 Unit 10ដដែលហើយនេះជាចំណងជើងរបស់មេរៀនទី10 Food I like ម្ហូបដែលខ្ញុំចូលចិត្តបន្តពីលេខរៀនទី4ដល់ទី6សូមបញ្ជាក់នៅក្នុងសៀវភៅរបស់ខ្ញុំអត់មានលេខរៀងទេខ្ញុំដាក់លេខរៀងនេះងាយស្រួលក្នុងការបរៀនអ្នកនរគ្នាណាលេខរៀងទី4 Why do you like only two kinds of diseases ពេលនេះអានបានពីសម្ដីអ្នកនរគ្នាអាន disease ក៏បាន diseases ក៏បានត្រូវដូចគ្នាណា Why do you like only two kinds of diseases ហេតុអ្វីបានជាអ្នកចូលចិត្តមុខម្ហូបតែពីរប្រភេទនេះសញ្ញាព្រួញជាចម្លើយ because fish and omelette does not have chemical substances and gives many boons for my health because fish and omelette does not have chemical substances and gives many boons for my health ពីព្រោះត្រីនិងសុទ្ធជៀនគ្មានសារធាតុគីមីហើយផ្ដល់អត្ថប្រយោជន៍ច្រើនសម្រាប់សុខភាពរបស់ខ្ញុំសំណួរទី5 what other kinds of dishes do you love besides fish and omelette what other kinds of dishes do you love besides fish and omelette តើអ្នកចូលចិត្តមុខម្ហូបអ្វីផ្សេងទៀតទេក្រៅពីត្រីនិងស៊ុតជៀនសញ្ញាព្រួញជាចម្លើយ all right apart from fish and omelette all right apart from fish and omelette I love beef pork and chicken but sometimes I love beef pork and chicken but sometimes ពិតមែនហើយក្រៅពីត្រីនិងស៊ុតជៀនខ្ញុំចូលចិត្តសាច់គោសាច់ជ្រូកនិងសាច់មាន់ប៉ុន្តែយូរម្ដងទេសំណួរទី6 is your health fine this now is your health fine this now តើសុខភាពរបស់អ្នកល្អទេឥឡូវនេះសញ្ញាព្រួញជាចម្លើយ yes I always eat something healthy and hygienic at any given time yes I always eat something healthy and hygienic at any given time បាទល្អខ្ញុំតែងតែបរិភោគរបស់ណាដែលផ្ដល់សុខភាពនិងមានអនាម័យគ្រប់ពេលវេលាអូខេហ្នឹងហើយចុងក្រោយជូនដំណឹងតាក់ទងទៅនឹងការលក់សៀវភៅខ្ញុំមានលក់សៀវភៅគ្រប់ប្រភេទដូចជាសៀវភៅបកប្រែផ្ទាល់មាត់សៀវភៅបកប្រែសំឡេងសៀវភៅវិទ្យាករ Public Speech សៀវភៅវិទ្យាករ Writing Skill សៀវភៅវិទ្យាករ TOEFL សៀវភៅក្បួនប្រឡងយកអាហារូបករណ៍នៅតាមសាកលវិទ្យាល័យនានាសៀវភៅពាក្យបច្ចេកទេសសៀវភៅពាក្យកសែតសៀវភៅ Structure សៀវភៅ Expression ហើយនិងសៀវភៅផ្សេងៗទៀតដែលខ្ញុំរៀបរាប់បាត់អស់អញ្ចឹងសៀវភៅទាំងអស់នោះសុទ្ធតែខ្ញុំបានចងក្រងពីអង់គ្លេសមកខ្មែររួចហើយមានន័យថាយើងទៅស្អីអង់គ្លេសបកមកខ្មែររួចហើយអញ្ចឹងអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់ទិញសៀវភៅខ្ញុំណាមួយយកទៅប្រើការក្នុងស្ថាប័នការងាររបស់អ្នកនរគ្នាអាចឆាតមក Telegram របស់ខ្ញុំគឺ 093 553 191 អូខេប៉ុណ្ណឹងចា៎